អូអូបាទម្លេះមកម្លេះរាមរាមម្លេះអូរាមកាមរាមអូរាមមករាមអូនអូរាមយ៉ាងតំរាមអភ័យអាយអភ័យអាយចាស់ប៉ាប៉ាមើអភ័យអាយអភ័យអាយក្តីក្រុមជើងផាអភ័យអាយអភ័យអាយចាប៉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 ាចាប៉ាប៉ាលាក់អូនលាក់ពីនេះនេះដេកអត់ដេកអត់ដេកនេះលឺលឺនេះដេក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 អភ័យអាយចាប៉ាប៉ាអភ័យអាយអូចាស់មិនបែរមុខមើលប៉ាសោះអភ័យអាយអភ័យអាយចាអូអភ័យអាយចាអភ័យអាយចាចាប៉ាប៉ារើមប៉ាមើលមកកូនរើមប៉ាមើលរើមណយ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 អត់ចុកមួយមើលចុកមួយចុកបានផ្នែកបច្ចេកវិទ្យាឲ្យគឺស្គាល់ពេលដែលប្រាប់ថាលើយើងអេបនេះអេបនោះគឺដឹងហ្មងថាអេបនឹងខ្មៃអ្នកធ្វើណាមុនធ្លាប់បានសម្ដៅសម័យឬក៏បានគិតផែនការដល់ហ្នឹងបាទមានពេល12 sponsor កាត់បន្ថយការជ្រៀតទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សPapa, Papa, leo nè, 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 រាមរាមតាមកូនរាម
អាណាគេទៅរាមរាមបាយបាយបាយចាប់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 សាធុសាធុសាធុហូសាធុហូសាធុអត់ទេដៃអត់ទេដៃអីដៃអូអាចាប់ពីហើយអូអូគេដៃយោអបាយបាយអបាយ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 អាចាប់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 អសាធុអសាធុសាធុណាធុអត់ទេដៃអត់ទេដៃអត់ទេដៃអូអាពីហើយអូខេអូនអូអាយអូនអភ័យអូហូអូហូអូហូ